មនុស្សស្រីយើងមានមុខតែមួយតែងតែប្រាថ្នាចង់បានមុខដែលមានសភាពភ្លឺថ្លាសពីខាងក្នុងគ្មាននរណាចង់បានមានមុខស្នាមអុចខ្មៅឬមួយក៏ជាំទេបងតោះឥឡូវនេះមករៀនផាត់មុខជាមួយអ្នកគ្រូទាំងអស់គ្នាណាអញ្ចឹងនៅពេលដែលភ្ញៀវយើងមានមុខជាំបែបនេះគឺអូនត្រូវតែប្រើលេខជំនួយដើម្បីផ្ដល់សំណើមហើយអូនត្រូវចេះប្រើម្សៅមានពណ៌បងតាគ្នាប្រើពណ៌យ៉ាងក្រហមតិចទេដើម្បីយើងចាឲ្យពណ៌ក្រហមហ្នឹងគឺអ្នកគ្រូយកក្រែមលាយជាមួយនឹងម្សៅតំណប់និយាយពីម្សៅតំណប់ហ្នឹងគឺងាយស្រួលប្រើបិទបាំងស្នាមបានល្អមែនតើផាត់លើបងតាគ្នាណាខ្ញុំប្រើតែជក់ទេសំខាន់គឺសាច់មុខឡងស្ងួតគីឡូស្អាតតែម្ដងហើយអូនត្រូវតែវាយជាមួយនឹង contour ចំមុះមុនសិនដោយសារកន្លែងចំមុះយើងងាយស្រួលនឹងកកហើយនឹងបតាអញ្ចឹងអូនចាកុំអាដាក់ម្សៅហុយវាយ contour ហើយចាំអូនប្រើម្សៅហុយយ៉ាងថ្នមដៃបំផុតណាយើងប្រយ័ត្នប្រយែងតិចដោយសារម្សៅយើងហ្នឹងគឺយើងវាយតប់ការពីជាប់អញ្ចឹងបើយើងប្រើម្សៅដៃធ្ងន់វាអាចនឹងដាច់រសាច់ជាមួយនឹងសាច់ម្សៅយើងអញ្ចឹងបោះថ្នមម្សៅហុយបែបនេះអូនឃើញទេពេលដែលអូនបោះជាមួយនឹងម្សៅហុយហើយវាយ contour ម្ដងទៀតការផាត់បែបនេះវាងាយស្រួលឲ្យមុខយើងហ្នឹងមានគុណភាពការពីកហើយភ្នែកអូនត្រូវតែប្រើជាមួយនឹងពណ៌ស្រាលបានតែយើងផាត់ភ្នែកពណ៌ស្រាលបែបនេះវាជួយឲ្យសម្រស់មុខយើងគឺក្មេងជាងវ័យបែបស្រាលស្ដើងតែមើលយូរគូកាន់តែស្អាតអញ្ចឹងអូនតែងតែស្រឡាញ់ការផាត់មុខនៅសំណាញ់ច័ន្ទធូឥឡូវអ្នកគ្រូបង្ហាញជាមួយវីដេអូផ្ទាល់ហើយសម្រាប់អូនរៀនអាចមើលតាមអ្នកគ្រូបានចា៎ហ្នឹងហើយហើយភ្នែកយើងគូសជាមួយនឹង eyeliner កុំគូស gel ណាអូនគូស eyeliner ទៅវាអត់ប្រឡាក់ទេឃើញទេងាយស្រួលមែនតើហើយការផាត់មុខបែបនេះគឺអត់ពិបាកឲ្យអូនហើយរោមភ្នែកយើងបិទឲ្យស្ដើងពេលដែលយើងប្រយ័ត្នប្រយែងបំផុតគឺគូសភ្នែកដកខាងក្រោមអូនទាំងអស់គ្នាអញ្ចឹងអូនយកជាមួយនឹង gel ពណ៌សូកូឡាគូខាងក្រោមនឹងចេញមកឲ្យចេញពីវងភ្នែកយើងលក្ខណៈធំបងគេហៅថាភ្នែកហ្វុកអាយលក្ខណៈបាប៊ីអញ្ចឹងផាត់ភ្នែកបែបនេះយើងជ្រើសរើសទៅលើ model យើងដែលគាត់មានភ្នែកទូចាអត់សូវលះអញ្ចឹងអូនគូបែបហ្នឹងហើយយកជាមួយនឹង color ពណ៌សចាខាត់ខាងក្រោមសិនហើយបន្ទាប់មកចាំអូនយកជាមួយនឹង color ពណ៌រៀងក្បឿងលាបខាងក្រោមមកគូស្អាតមែនតើអូនគូភ្នែកបែបនេះបានទើបយើងបិទរោមភ្នែកចេញមកគឺមុតល្អភ្នែកយើងធំមិនថាភ្នែកទូចប៉ុណ្ណាក៏ដោយអូនណាចាហើយ content ផាត់នេះចាគ្រូផាត់បរៀនសិស្សបងតាគ្នាដោយសារសិស្សមួយរយៈនេះគឺច្រើនមែនតើហើយឥឡូវគឺដល់វគ្គផាត់ភ្នែកបាប៊ីហ្នឹងគឺសិស្សខ្ញុំម្នាក់គឺគាត់ព្យាយាមរៀនប៉ុន្តែបានលទ្ធផលល្អច្រើនបងតាគ្នាណាហើយជាមួយនឹងកតុយភ្នែកអូនប្រើជាមួយនឹង gel បែបហ្នឹងមកនិយាយទៅការផាត់មុខបែបនេះងាយស្រួលមែនតើបងដោយសារភ្នែករបស់យើងអត់ប្រើពណ៌ញ៉ៃទេប្រើតែពណ៌អញ្ចឹងណាហើយតែ color ថ្ពាល់អ្នកគ្រូវាយកាច់ឈប់ដូចគ្នាបន្ទាប់មកអូន highlight តិចមកហើយដែលប្រយ័ត្នប្រយែងខ្លាំងបំផុតនោះគឺការគូសចោលមកអូនចាអូនមុននឹងគូសយកជាមួយនឹង color ពណ៌រៀងក្បឿងគូសទម្រង់ត្រេងចាមសិនហើយចាំអូនយកជាមួយនឹងខ្មៅដៃយើងពណ៌ខ្មៅគូសយកចាតសៃគោលឲ្យរៀងមើលទៅច្បាស់តិចមកបន្ទាប់មកអូនយកជាមួយនឹងសូកូឡាគូសតាមក្រោយចាការគូសចាំបែបនេះស្អាតហើយលឿនសំខាន់ model យើងមកឡើងក្មេងឯណាទៅជាប់បាត់អស់ហើយសំខាន់គឺសាច់ម្សៅគាត់ឡើងគីឡូដល់ពេលដែលអូនមើលអញ្ចឹងដឹងថាមុខគាត់មានជាប់មានស្នាមមិនមែនអត់ហើយសម្រាប់ការលាបក្រែមវិញក៏អញ្ចឹងដែរយើងអត់ត្រូវលាបតាមមួយខ្វោកហើយដើរចេញអត់ទេណាយើងលាបហើយយើងត្រូវញីលក្ខណៈបំបែកពណ៌ក្រែមឲ្យចេញបបៃមាត់យើងសិចស៊ីមើលទៅស្មូតស្អាតបែបគីឡូមាត់ឡើងសិចស៊ីតែម្ដងអូយឥឡូវនេះអ្នកគ្រូឃើញថាភ្នែកហ្នឹងនៅស្ទើររោមភ្នែកអញ្ចឹងក៏អ្នកគ្រូថែមរោមភ្នែកខាងលើហ្នឹងប្រហែលជា4ទៅ40ទៀតឲ្យស៊ីមិនដែរលះអត់បងអូនទាំងអស់គ្នាគួរឲ្យស្រឡាញ់ហេអញ្ចឹងបើអូនស្រឡាញ់ចូលចិត្តនៃ concept ផាត់មុខបែបនេះអូនជួយ share និង copy link TikTok អ្នកគ្រូម្នាក់មួយផងចង់បានអីនឹងចេញវីដេអូថ្មីរាល់ថ្ងៃហើយក៏អ្នកគ្រូថតរូបជាអនុស្សាវរីយ៍ជូនសិស្សជាកាដូសម្រាប់សិស្សរៀនជាកញ្ចប់មេជើងនៅសំណាញ់ចន្ទធូចា៎ណាអរគុណសម្រាប់ការតាមដានវីដេអូអ្នកគ្រូចា៎បាយបាយ